là vùng vền vùng van pin prey này ngày nay lục cừu nòm con sơ một bạ để bắt thon ởក្នុងព្រៃក៏ជួបនៅរូងឡាងអាកំបាំងមួយដែលកប់នៅក្នុងព្រៃឃើញថានៅទីទឹកដីនេះប្រហែលជាសម័យមុនគឺជាកន្លែងសម្បុកសត្វទេពដែលរស់នៅឬក៏អ្នកបរិបត្តិធម៌តបៈធម៌ធ្លាប់គង់នៅទីនេះហើយក៏ឃើញមានរូបភាពដូចជារូបសត្វពស់នាគរាជកំពុងតែប្រយុទ្ធគ្នាជាមួយនឹងហង្សទេពមួយគូប្រហែលជារូបនេះប្រហែលជាដណ្ដើមកន្លែងគ្នានៅហើយមើលទៅហ្នឹងហើយអញ្ចឹងទីទឹកដីនេះបានលាក់អាកំបាំងនៅក្នុងព្រៃនៅលើកំពូលភ្នំកលែនដ៏ជ្រៅជាចៃដន្យក៏បានឃើញអញ្ចឹងក៏ឲ្យចែកឲ្យបងប្អូនកូនចៅបានឃើញទាំងអស់គ្នាថាអច្ឆរិយៈនៅលើទឹកដីខ្មែរណាពិតជាអស្ចារ្យនេះរូបគំនូរនេះមិនមែនតិចឆ្នាំទេមុនសម័យអង្គរទៀតរាប់ពាន់ឆ្នាំមកហើយអញ្ចឹងវាមានជាច្រើនទៀតហ្នឹងមានកន្លែងខ្លះមានប្រឡោះកលុកកលៀតប្រហែកប្រហោមកវិតកវតកវិតកវៀនជាច្រើនណាចូលទៅជ្រៅទៀតលូនផងក្រាបផងដើម្បីឈ្មោះទៅរកកន្លែងដែលអាកំបាំងជាច្រើនទៀតមានកន្លែងខ្លះក៏មានរូបផ្កាណារូបផ្កានេះប្រហែលជាតំណាងឲ្យផ្កាអង្គាសិលហើយផ្កានេះទៀតសោតហ្នឹងមានតម្កល់គម្ពីពីលើហ្នឹងពីផ្ទាំងប្រហែលគេចង់បញ្ជាក់ពីសាច់រឿងអីមួយហើយកន្លែងនេះក៏មានរុនមួយរុនហ្នឹងគឺធម្មជាតិមើលទៅដូចជាប្រហែលជាកន្លែងផ្ញើសារឬក៏ព្រៀបនាំសារអីក៏យ៉ាងណាពិតជាអច្ឆរិយៈហ្នឹងគេហៅថាអច្ឆរិយៈធម្មជាតិអច្ឆរិយៈវត្ថុជាកន្លែងដែលគួរជាទីស្រាវជ្រាវនិងកន្លែងជាគួរចង់ដឹងចង់ឮអញ្ចឹងសម្រាប់លោកគ្រូដែលនាំកូនចៅមកប្រតិបត្តិធម៌នៅក្នុងព្រៃក៏បានជួបនៅទីទឹកដីអច្ឆរិយៈទាំងអស់នេះក៏បង្ហាញឲ្យកូនចៅបានឃើញថាពិតជាអស្ចារ្យហើយកន្លែងនេះទៀតសោតក៏មានហង្សមួយគូមានរុនមួយហ្នឹងសម្រាប់ចូលទៅក្នុងទៀតនេះដូចឃើញលោកគ្រូកំពុងតែរុករកបន្ថែមទៀតក្រោយលោមានកន្លែងណាថ្មីប្លែកទៀតដើម្បីយើងចូលទៅមើលថាតើអាកំបាំងនៅកន្លែងណាខ្លះទៀតឃើញថាចូលទៅក្នុងនោះលើឡើងទៅលើដុំថ្មធំមួយហ្នឹងនៅលើដុំថ្មធំមួយហ្នឹងគឺមានរុនចូលទៅក្នុងសម្រាប់យើងសំណាក់នៅជ្រកភ្លៀងជ្រកអីបានហ្នឹងហើយរុនហ្នឹងចូលទៅបែរបាន 4-10 នាក់ដែរយើងជ្រកភ្លៀងជ្រកអីបានមកអេមកស្រឡាញ់ហ្មងណាអញ្ចឹងកន្លែងទីទឹកដីនេះបើសម្រាប់យើងមកប្រតិបត្តិឬក៏មកសមាធិបំពេញរិទ្ធិបារមីគឺលេខ1ហើយក៏ជាទីកន្លែងដែលស្ងប់ស្ងាត់សម្រាប់អ្នកប្រតិបត្តិធម៌ផងដែរតែក៏ប្រហែលជាមើលទៅជាសម្បុករបស់សត្វដែរអញ្ចឹងបងប្អូនកូនចៅដែលបានឃើញវីដេអូនេះណាសូមសំណាងល្អមានលាភមានជ័យទាំងអស់គ្នាហើយនេះលោកគ្រូកំពុងចាក់ទឹកនេះឃើញណាចាក់ទឹកនេះគឺកំពុងតែបង្ហាញអំពីរូបខ្លះហ្នឹងក៏តែយើងចាក់ទឹកណាបានមើលឃើញនេះមានរូបមនុស្សដេកណាហ្នឹងរូបនេះរូបមនុស្សដេកតែវាយូរលងណាស់មកហើយហ្នឹងមិនដឹងថារូបមនុស្សដេកចង់ផ្សព្វបញ្ជាក់មិនទេហ្នឹងកន្លែងនេះហើយមានរូបដើមឈើណាវាជាគំនូរពីបុរាណហើយនេះទេតតចាក់ទឹកក៏បានមើលឃើញគេហៅថាគំនូរអាកំបាំងបញ្ជាក់ពីសាច់រឿងប្រហែលជាផែនទីអីមួយ